ជួយតិចទៀតណាតែបានមកបង្រៀននៅសាលាសាក្រមអរគុណអ្នកទាំងអស់គ្នាតាជាហោ What is your name? 今年我是三六岁了我很开心我很开心要这里叫学校사크롬谢谢大家안녕하세요제이름은ស្រីពៅអ៊ីនីដាឆនឿនសូមជម្រាបសួរអ្នកខ្ញុំឈ្មោះហេងស្រីពៅអ្នកខ្ញុំជាគ្រូបង្រៀនហើយអ្នកខ្ញុំបង្រៀននៅសាលាភាសាក្រៅហើយថ្ងៃនេះខ្ញុំមានអារម្មណ៍សប្បាយរីករាយដោយសារតែមានក្មេងៗជាច្រើនគាត់មកចូលរៀននៅទីនេះចា៎ដូច្នេះអ្នកខ្ញុំសង្ឃឹមថានឹងដំណើរការបានរលូនໃນឆ្នាំ2023នេះចា៎សូមជម្រាបសួរបងអរនេះខ្ញុំសាស្ត្រាចារ្យមកពីភូមិត្រង់កបតឃុំសៃជុំស្រុកលីពីខេត្តកំពង់ឆ្នាំងនេះខ្ញុំគឺជាគ្រូបង្រៀនភាសាខ្មែរខ្ញុំមានតោកខំធនីខ្ញុំឈ្មោះអេកសំបូនជាកូននៅតនៅសាលាក្រមសាលាក្រមចឹងខ្ញុំសប្បាយរីករាយណាស់ដែលបានមានសិទ្ធមកចុះឈ្មោះរៀនគេមានភាសាចិនភាសាអង់គ្លេសភាសាជាភាសាកូរ៉េបាទខ្ញុំនឹងព្យាយាមតស៊ូបង្រៀនក្មេងនៅទីនេះឲ្យ